ឧបត្ថម្ភដោយក្រុមហ៊ុន SPOKH Land City ទិញលក់វិនិយោគដីឡូបង់រំលោះសិទ្ធិ 100% ជាមួយក្រុមហ៊ុនដោយគ្មានការប្រាក់ទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ ក្រុមហ៊ុន SPO ជាទំនុកចិត្តរបស់លោកអ្នក Milo.